ថែម2ស្ទីង3ថែម2ប្រូម៉ូសិនដបកែវដែលស្រាលសេរីចុងក្រោយគេបងអស់ក្នុងឆ្នាំនេះបើ MV ពណ៌តកតែចាមាន2ពណ៌ដបវាមានចំនួនដល់ទៅ5លេខនេះកម្រិតណាហើយក្បាល MV ទុនអត់ចាញ់ដោះម្ដាយទេនេះខាងក្នុងដបហើយយើងមកមើលក្បាល M ទាំងអស់គ្នាចាយើងខ្ញុំនឹងដកជូនមើលណានេះទុនបែបនេះប្រើបានពីក្មេងសូនខែឡើងសម្រាប់ក្បាល M បើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅលើប្រូម៉ូសិននេះអាចឆាន20បានឥឡូវនេះណាទិញ3ថែម2ទិញ3ថែម2